ស្រុកគេតែវត្តធម៌បងថែទៅបងចាំសម័យតែបងមិនទីពេញខ្មែរបងយំមកតែកំខៃយ៉ាងមិនដែរបើអូនពេញចិត្តឡើងមករំលងវាស្មៃរំទន់លំនេះតែយឺតអត់ថ្មីបងជួយអ្នកជ្រៀងឲ្យអូននេះមកលែងសម័យពីអីក៏បានបងមិនប្រកាន់ទេទាំងឡាយអត់ទេអូនសម័យតែសុខភាពប្រកែងនេះចុះថ្ងៃនេះថ្ងៃជាតែលីកំរមកដល់ជាថ្មីដែនដីនៃអង្គរយើងបានជួបក្រុមមុំប្រូនសែនល្អក្រុមស្អាតណាស់មើលទៅដូចជាគេណោថាបងនៅមកពីឆ្ងាយណោះសូមសរសើរពេលបានជួបមានមេទោះបីជាបងហត់កាយណោះតែខ្ញុំឆាយឲ្យសំខាន់បងទ្វេមួយជាមួយថ្ងៃក៏បងមិនហត់ដែរចូលតែមកយកឲ្យតែហំរំក្បែរបានបងធ្វើឲ្យតែមានអូនចិត្តមកមិនមែនគោហត់ទៅសឹកពីពេញចុះខិតដល់ខិតនឹងគៀននឹងបងអូនក៏ទេនួនល្អមានមកដៃមិនឲ្យសមមកលើមួយរំទៅនួនល្អថាពេញទៅឲ្យកំដៅអីផងខ្ញុំក្រញញឹមដាក់អំអបៃតងយឺមកជិះគ្នាមកសុំពងមានរំរយកជ័យបីបងនៅស្រុកគេតែវត្តធម៌បងថែទៅបងជាសម័យតែបងមិនទៅទេព្រេងខ្មែរបងយំមកតែគុំខៃយ៉ាងមិនដែរបើអូនពេញចិត្តឡើងមករំមកមានស្នេហ៍រំទន់លំនេះនឹងហត់ថ្មីបងជាអ្នកជ្រៀងឲ្យអូននេះមកលៃសម័យអីក៏បានបងមិនប្រកាន់ទេទាំងឡាយឲ្យតែអូនសម័យតែសុខគំភិតប្រតែងលែងនេះចុះអូនយំបងនៅមកថ្មីបងនៅជំរៀងនៃសាកមៃខ្ញុំមិនដឹងស្នេហ៍ឯណែប្រមុំស្រីចង់ស្រីថ្លៃមានកិត្តយ៉ាងណាអូយអូយមានកិត្តយ៉ាងណាគួនស្រីឆ្លាមកឆ្លើយមកសិនខ្ញុំយល់ស្អាតចង់កេះអង្គរពិនក្រលែងក្រលែងខ្ញុំក្រឡងក្រឡងក្រវីក្រវីខ្មាច់អីក៏មិនបោះបងអូនវិញដូចបានប្រកាន់មកសួរបងមេបាចោះជីវិតយ៉ាងណាបើសិនមិនប្រប្រយ័ត្នតែស្អាតជីវិតបានរត់ក៏បានជានាងមានអូនសប្បាយទុកខ្វល់អូនកុំខ្វល់មិនខ្វល់មិនសោះក៏ក្រោះអត់តែអូនចង់បានអីប្រាប់បងធ្វើតាមមកតែផងបងជានាងណាស្រមិនឲ្យអូនខកចិនទេEntendez-moi, t'es un genre, t'es un groupe.